ញាតិញោមអ្នកទស្សនាអ្នកមើលទាំងអស់គ្នាមេត្តាជួយផ្សព្វផ្សាយក៏ដូចជាជួយគ្រប់គ្រងនៅតំបន់ទេសចរជាតិនៅក្នុងស្រុករបស់យើងក្នុងប្រទេសរបស់យើងដើម្បីបង្កើនទៅដល់ភ្ញៀវទេសចរជាតិភ្ញៀវទេសចរអន្តរជាតិគេបានមកទស្សនាគេបានមកលេងនៅតំបន់ទេសចរក្នុងស្រុកយើងឲ្យបានច្រើនច្រើនទាំងអស់គ្នាផងដែរនៅក្នុងប្រទេសរបស់យើងក្នុងស្រុករបស់យើងទាំងតំបន់ព្រៃភ្នំទាំងតំបន់ឆ្នេរសមុទ្រគឺស្អាតស្អាតតែញាតិញោមបងហើយនេះកន្លែងខាងកន្លែងតម្កល់កំភ្លួនជើងមេតមបើនៅភ្នំរមណីយដ្ឋានទេសចរកំពង់ត្រាចអ្នកខេត្តកំពតយើងនឹងឯងញាតិញោមបើញាតិញោមបានទៅដើរលេងទៅកំសាន្តទៅទេសចរនៅទីនោះប្រហែលជាស្គាល់ហើយភ្នំកំពង់ត្រាចញាតិញោមបើហើយអ្វីដែលគួរឲ្យញាតិញោមចាប់អារម្មណ៍មើលផ្ទាំងថ្មព័ទ្ធជុំវិញប្រៀបបីដូចជាផ្ទាំងគំនូរព្រៀបបីដូចជាគេយកមកដាក់តម្រៀបយកមកដាក់តាំងអីចឹងណាបើប៉ុន្តែសូមបញ្ជាក់ថាថ្មទាំងអស់នេះអត់មានបណ្ណាទៅធ្វើអត់មានបណ្ណាទៅតុបតែងវាទេគឺការចេញពីធម្មជាតិឯងឯងមកអញ្ចឹងបើដូចជាលាអាងដូចជារូងភ្នំអីចឹងមើលទៅបើណាឲ្យផ្សារភ្ជាប់ជាមួយនឹងវល្លិជាមួយនឹងព្រៃយ៉ាងខៀវស្ងាត់បើមើលទៅជាទីសោមនស្សជាទីមនោរម្យជាទីរីករាយក្នុងការទស្សនាសបាយភ្នែកមើលណាញាតិញោមបើហ្នឹងហើយណាញាតិញោមមើលបើគឺស្អាតមែនតើញាតិញោមបើណាតំបន់ទេសចរជាតិនៅក្នុងប្រទេសរបស់យើងក្នុងស្រុករបស់យើងទាំងតំបន់ព្រៃភ្នំទាំងតំបន់ឆ្នេរសមុទ្រគឺស្អាតស្អាតតែញាតិញោមបងហើយនេះកន្លែងខាងក្នុងភ្នំកំពង់ត្រាចកន្លែងកែងដូចក្អមដូចឆ្នាំងបងហើយនេះអាត្មាថតពីខាងលើថតឲ្យមើលព្រៃណាមើលដើមឈើមើលភ្នំហុំព័ទ្ធជុំវិញនៅទីនោះបងណាកន្លែងហ្នឹងគឺកែងញាតិញោមធ្លាប់ទៅដឹងហើយបងបន្ទាប់ពីទស្សនាមើលទីនោះហើយឥឡូវអាត្មាជិះអតេះសេះណាមើលជុំវិញភ្នំព័ទ្ធជុំវិញនឹងបើមើលទេសប្រជាជនមើលភ្នំព័ទ្ធជុំវិញនៅទីនោះបើហើយដោយថ្មបច្ចៈអញ្ចឹងថាភ្នំកំពង់ត្រាចគឺផ្លូវមេតុងនឹងពាក់កដាលហើយផ្លូវលំបាកនឹងពាក់កដាលប៉ុន្តែបើបានផ្លូវមេតុងហុំព័ទ្ធជុំវិញភ្នំនឹងអានឹងគឺល្អប្រសើរមែនតែនបើសម្រាប់ភ្ញៀវគេទៅទស្សនាលេងកំសាន្តអញ្ចឹងឥឡូវនេះបើដល់ផ្លូវលំបាកឯនេះសត្វតឹកសត្វតភក់នឹងបើដោយថ្មបច្ចៈវីដេអូមុនអញ្ចឹងបើថាផ្លូវស្រួលពាក់កដាលផ្លូវលំបាកពាក់កដាលប៉ុន្តែទោះជាយ៉ាងណាថ្មសង្ឃឹមថាអញ្ញាធោដែនដីនៅទីនោះក៏ដូចជាមន្ត្រីពាក់ព័ន្ធខាងផ្នែកទេសចរនឹងគាត់នឹងរៀបចំឲ្យបានល្អប្រសើរនៅពេលឆាប់ឆាប់នេះផងដែរបើឥឡូវនេះឲ្យញាតិញោមទស្សនាមើលភ្នំណាកំពង់ត្រាចដែលថ្មជិះរទេះសេះកលាំងជុំវិញមើលព្រៃមើលភ្នំស្អាតណាស់ញាតិញោមបើឃើញហើយគឺសបាយផ្នែកមើលហើយមិនចង់ត្រឡប់មកវត្តវិញទេញាតិញោមបើឃើញហើយនឹងចង់ទៅនៅមើលមួយថ្ងៃពលល្ងាចពួកឃើញវាស្អាតពេកញាតិញោមឃើញហើយជាប់ចិត្តតាក់ផ្នែកតាក់អារម្មណ៍មែនតើញាតិញោមបើហើយដោយញាតិញោមដឹងស្រាប់ហើយសម្រាប់ថ្មាថ្មាមិនចូលចិត្តកន្លែងផ្សារទំនើបកន្លែងមនុស្សច្រើនអ៊ូអសបាយញេញ៉ៃអីទេថ្មាចូលចិត្តកន្លែងស្ងៀមស្ងាត់ចូលចិត្តកន្លែងព្រៃភ្នំអីចឹងគឺថ្មាចូលចិត្តអញ្ចឹងបែបលក្ខណៈធម្មជាតិធម្មជាតិណាបើពេលដែលថតហ្នឹងក៏ភ្លេចមើលញាតិញោមបើភ្លេចមើលថាវាជាប់ពលឺព្រះច័ន្ទព្រះអាទិត្យហ្នឹងក៏ភ្លេចមើលដែរបើដល់ពេលចឹងទៅយកមកបញ្ចូលសម្លេងឃើញថាវាជាប់ពលឺព្រះច័ន្ទហ្នឹងចឹងញាតិញោមទស្សនាមើលចាំងផ្នែកចាំងអីយ៉ាងណាជាអស្ចារ្យផងប៉ុន្តែមិនមើលពលឺព្រះច័ន្ទហ្នឹងទេញាតិញោមមើលតែភ្នំមើលតែព្រៃហ្នឹងទៅបើស្អាតណាស់ញាតិញោមបើណាញាតិញោមអ្នកទស្សនាអ្នកមើលទាំងអស់គ្នាបានទៅដល់ភ្នំកំពង់ត្រាចតំបន់ទេសចរខ្មែររបស់យើងហ្នឹងហើយមានទូរស័ព្ទអីហ្នឹងអាចថតផុសអាចថតផ្សព្វផ្សាយដើម្បីឲ្យភ្ញៀវជាតិភ្ញៀវអន្តរជាតិគេមកទស្សនាគេមកលេងកំសាន្តនៅក្នុងស្រុករបស់យើងក្នុងប្រទេសរបស់យើងកន្លែងទេសចរជាតិរបស់យើងដើម្បីឲ្យប្រជាជននៅទីនោះគាត់មានការងារធ្វើនិងប្រាក់ចំណូលបានពី
ភ្ញៀវទេសចរជាតិនោះក៏បានណាប្រាក់ចំណូលបានពីភ្ញៀវទេសចរទាំងអស់នោះក៏មានចរន្តចូលទៅដល់ខឿនសេដ្ឋកិច្ចជាតិរបស់យើងមួយផ្នែកផងដែរតាមរយៈទេសចរនឹងអញ្ចឹងបងញាតិញោមហ្នឹងហើយអញ្ចឹងគឺញាតិញោមមកឃើញហើយគឺសប្បាយចិត្តសប្បាយអារម្មណ៍ហើយស្រស់ស្រាយបំបត្តិទុកបំបត្តិកង្វល់ញាតិញោមបងហ្នឹងហើយយើងដើរលេងដើរកំសាន្តមើលព្រៃភ្នំអីអញ្ចឹងទៅគឺមានអារម្មណ៍ថាស្រូបយកខ្យល់បរិយាកាសនៅទីនោះគឺស្រស់ស្រាយបងក្លិនធម្មជាតិក្លិនផ្កាឈើក្លិនផ្កាព្រៃក្លិនភ្នំក្លិនស្អីស្អីហ្នឹងគឺមើលទៅអារម្មណ៍ស្រស់ស្រាយមែនតើញាតិញោមបងណាញាតិញោមមើលភ្នំមើលផ្ទាំងមើលថ្មហ្នឹងញាតិញោមបងឃើញហើយដូចក្នុងរឿងដូចក្នុងភាពយន្តដូចក្នុងគំនូរអីដែលគេគូរអញ្ចឹងណាបងហ្នឹងហើយគឺស្អាតមែនតើញាតិញោមហើយសម្រាប់អតេសេះជិះកលាំងពាត់ជុំវិញនៅទីនោះมันថ្លៃទេមួយជុំហ្នឹងដូចជា20,000ទេអញ្ចឹងគឺសមរម្យញាតិញោមបងអញ្ចឹងវីដេអូថ្ងៃហ្នឹងមានប៉ុណ្្នឹងទេអាត្មាបានផុសផ្សព្វផ្សាយនៅតំបន់ទេសចរខ្មែររបស់យើងក៏ដូចជាញាតិញោមអ្នកទស្សនាអ្នកមើលទាំងអស់គ្នាមេត្តាជួយផ្សព្វផ្សាយក៏ដូចជាជួយគ្រប់គ្រងនៅតំបន់ទេសចរជាតិនៅក្នុងស្រុករបស់យើងក្នុងប្រទេសរបស់យើងដើម្បីបង្កើនទៅដល់ភ្ញៀវទេសចរជាតិភ្ញៀវទេសចរអន្តរជាតិគេបានមកទស្សនាគេបានមកលេងនៅតំបន់ទេសចរក្នុងស្រុកយើងឲ្យបានច្រើនច្រើនទាំងអស់គ្នាផងដែរប៉ុណ្ណាសូមអរគុណហើយខុសត្រូវយ៉ាងណាក្នុងវីដេអូនេះសូមអធិស្ឋានទុកជាមុនបើ